សួស្តីអ្នកទាំងអស់គ្នាជួបជាមួយនឹងខ្ញុំហើយរមេសុនីធីនៅក្នុង Channel Gastey Movie Review ថ្ងៃនេះផងដែរខ្ញុំនឹងមកសម្រាប់បន្តរឿងឋានការភេទ3ដែលជាភេទបញ្ចប់ហ្នឹងតោះអញ្ចឹងកុំឲ្យចាំយូរយើងចាប់ផ្ដើមដោយការពិភាក្សាមុនមិនមានក្មេងស្រីម្នាក់ដែលមកកាត់តុកឋានការហ្នឹងដែលក្មេងស្រីម្នាក់ហ្នឹងមានឈ្មោះថាអានយ៉ាគឺជាប្អូនស្រីរបស់អូតាហើយប្អូនស្រីរបស់ឋានការក៏មកកន្លែងហ្នឹងដែរអញ្ចឹងពួកគេក៏បានមកអង្គុយតុកជុំគ្នាអញ្ចឹងទៅឋានការក៏សួរថាមិនបានជាពីអ្នកហ្នឹងមកនឹងអញ្ចឹងរីណូក៏បានតបថាវាគ្រាន់តែជាការចៃដន្យប៉ុណ្ណោះពេលហ្នឹងអានយ៉ាក៏បាននិយាយថាខ្ញុំមានបងប្រុសខ្ពស់ម្នាក់ដែលគាត់មើលទៅហាក់ដូចជាសត្វស្វាករឡាអញ្ចឹងឋានការក៏បានម៉ៃខ្លួនឯងថាអញ្ចឹងខ្ញុំដូចជាសត្វស្វាកម្រិត3អីចឹងហើយភ្លាមហ្នឹងអូតាក៏បានរត់មកកាន់តុពួកគេឡើងបញ្ញាប់មកព្រោះមិញហ្នឹងគាត់ទៅទិញអីញ៉ាំអញ្ចឹងអូតាក៏បានប្រាប់ថាអានយ៉ាគឺជាប្អូនស្រីរបស់គាត់អញ្ចឹងឋានការក៏បានដឹងហើយថាពេលដែលអានយ៉ានិយាយរឿងស្វាមិញហ្នឹងគឺចង់សម្ដៅមកលើគាត់ទេបន្ទាប់ពីហ្នឹងពួកគេក៏បានមកវាយផ្លូវគ្នាទៅផ្ទះអញ្ចឹងទៅពេលដែលនៅតាមផ្លូវហ្នឹងអូតាក៏បាននិយាយជាមួយនឹងអានយ៉ាថាមិនបានជានាងយកអារម្មណ៍ឋានការមកនិយាយលេងសើចចឹងព្រោះតែខ្លាចឋានការខឹងអូតាក៏បាននិយាយការពារគាត់អីចឹងទៅចំណែកខាងឋានការវិញក៏បានត្រឡប់ទៅហើយពេលហ្នឹងរីណូក៏បានរៀបចំអាហារពេលល្ងាចចឹងទៅតែឋានការគឺគាត់នៅតែខ្ជិលញ៉ាំដដែលហើយថ្ងៃមួយនោះឋានការគឺបានមកអាងហែទឹកសាធារណៈមួយក៏តែគឺចម្លែកដែរដោយគេអញ្ជើញតែឋានការទៅហែទឹកតែម្នាក់ឯងទេដោយសារតែមនុស្សច្រើនពេកចឹងឋានការគឺមិនអាចហែទឹកបានទេអញ្ចឹងគាត់ក៏បានយកអាពងហែទឹកនឹងមកតាមខ្លួនចឹងរួចក៏ចូលទៅក្នុងទឹកហើយក៏ជិះពងហែទឹកចឹងណាក៏តែពេលហ្នឹងក៏មានក្មេងប្រុសពីរនាក់មករួនពងហើយមានអីធ្លីពងនឹងបានសម្រាប់អូតាឃើញចឹងហើយក៏បានរ៉េបឲ្យពីរនាក់ហ្នឹងមកប្រើទៅចំណែកឋានការឡើងអត់ខ្វល់សោះមកហែទឹកលេងធ្វើដងឡើងលយតែនឹងថាក្បាច់អីទេមើលទៅដូចជាអូនឹងប្រហែលជាការហែទឹកបែបខ្ជិលដឹងរួចយើងក៏បានឃើញស្រីស្អាតម្នាក់ដែលនាងគឺទៅតែជាបុគ្គលិកដែលទៅចូលថ្មីចឹងដែលនាងគឺមានឈ្មោះថាសៃយ៉ុងជីបន្ទាប់ពីចេញពីអាងហែទឹកនឹងក្មេងម្នាក់បានហៅឋានការថាជាគ្រូព្រោះតែគាត់បានបង្រៀនពួកគេច្រើនពីថ្ងៃនេះចំណែកឯប្រធានថ្នាក់ស្រីតូចរបស់យើងនឹងក៏បាននិយាយថាអូការប្រកួតហែទឹកនៅពេលអនាគតការផឹកមេលកានគេថាអាចនឹងលូតកម្ពស់ក៏ប៉ុន្តែការផឹកទឹកដោះគោរបស់ខ្ញុំដើម្បីចង់ឲ្យខ្ពស់ដែរក៏ប៉ុន្តែខ្ញុំនៅតែទឿដដែលព្រោះឲ្យពេលនឹងចាំប្រធានថ្នាក់យើងនឹងក៏បាននិយាយថាយើងក៏ត្រូវបានគេអញ្ជើញចូលរួមពិធីបុណ្យមួយនៅពេលខាងមុខនេះចឹងស្រីតូចក៏បានប្រមូលឋានការទៅមើលកំជ្រួចដែររួចហើយពេលនឹងនាងសម័យថាខ្លួនឯងនឹងស្លៀកឈុតប្រពៃណីយូកាតាឡើងឈួតហ្មងហើយក៏សួរទៅឋានការថាតើគាត់ចង់ស្លៀកឈុតតួអង្គម្នាក់ណាដែរអត់តែពេលនឹងអូតាក៏និយាយកាត់ឡើងថាពេលនឹងមិនទៅទេមកខ្ជិលចឹងគ្មានតែបានដើរលេងទេដេកផ្ទះហើយបានសោកក៏តែចាយប្រធានថ្នាក់នឹងក៏បានតបថាបើសិនជាគេអញ្ជើញយើងហើយយើងត្រូវត្រូវទេចឹងពួកគេក៏សម្រេចចិត្តថាទៅទាំងអស់គ្នាចឹងទៅដើម្បីទៅរើសឈុតយូកាតាចៃដល់នេះស៊ីដៃស៊ីក៏អញ្ចឹងដែរនាងក៏ត្រូវបានគេអញ្ជើញចូលរួមពិធីបុណ្យនឹងដែរទៅដល់ហាងនឹងពួកគេក៏បានរើសឈុតយូកាតាដែលពួកគេស្រឡាញ់ចឹងទៅស៊ីដៃស៊ីក៏បាននិយាយប្រាប់ទៅប្រធានថ្នាក់តូចនឹងថាតាមពិតទៅនាងមិនដែលចូលរួមពិធីបុណ្យអីទេហើយនាងគឺនៅផ្ទះចឹងហើយក៏មិនដែលមើលកំជ្រួចអីដែរពេលហ្នឹងប្រធានថ្នាក់តូចក៏មានកំណត់មួយដើម្បីឲ្យឋានការនិងស៊ីដៃស៊ីមានពេលនៅជាមួយគ្នាកាន់តែច្រើនជាពិសេសគឺគណៈពេលដែលវិសមការរដូវក្តៅហើយឋានការវិញគាត់ពិតជាខ្ជិលចូលរួមខ្លាំងតែគាត់ក៏មិនអាចបដិសេធបានក៏ព្រោះថាស៊ីដៃស៊ីបានណាត់មិត្តអូតានិងមិត្តរបស់ឋានការនឹងទៅអស់ហើយបន្ទាប់ពីហ្នឹងស៊ីដៃស៊ីក៏បានទៅដូរឈុតយូកាតាចេញមកនឹងអ៊ុយឡើងស្អាតហ្មងឋានការក៏បានសរសើរថាវាពិតជាស្អាតណាស់ហើយវាសមនឹងនាងទៀតគ្រាន់តែបានលើថាការសរសើរមួយម៉ាត់ថាស្អាតចឹងមានណាស៊ីដៃស៊ីនេះអៀនឡើងប្រកាច់ប្រកិនពេញណាចំណែកប្រធានថ្នាក់ស្រីតូចរបស់យើងនឹងក៏បានធ្វើការដងមួយឈុតនឹងគេដែរក៏ប៉ុន្តែឈុតនឹងគឺស្លៀកសមសោះវាត្រូវនឹងខ្លួនអាចនិយាយបានថាឈុតធំតែមនុស្សវិញតូចចឹងក៏ត្រូវបានអូតានឹងឋានការបង្អាប់នាងលង្កាំងដោយអ៊ីនធឺណិតស្មាតចឹងនៅថ្ងៃពិធីបុណ្យក៏បានមកដល់ឋានការនឹងអូតាក៏បានអង្គុយរំចាំពួកគេពេលនេះប្រធានថ្នាក់តូចរបស់យើងក៏បានចេញមកហើយចេញមកនឹងឡើងខ្ជូតមកហើយក៏មានអ្នកជាច្រើនទៀតបានចូលរួមការបាញ់កំជ្រួចក៏បានចាប់ផ្ដើមពួកគេសម្លឹងទៅមើលកំជ្រួចទាំងទឹកមុខរីករាយឡើង happy ហ្មងបន្ទា
ก็เป็นจอบวิธีบนนึ่งถนัดธนาการคือตัวบ้านดำเนินละอมุ้ยคือถนัดโปเกบ้านอนุญาตโดยโปเกคือโจรวมการทำเตะขโมยเครื่องพิธีบนปฐมมุ้ยธนาการคือดอดาจังจะรักกอดคือเชลในลายเตะกอดเชลโจรวยจังแต่โอตากระตระวันชมโจท่าสิได้ใส่คือจีเนียเรียบจำลายจังใบมันโจรวมก็ดูจีมันเอาดำลายหนึ่งจังเลือกแค่เป็นตัวกรมระบบโปเกกับบ้านนัดจูบจมเคจังโดยโปเกก็เป็นโปรเจกต์มุ้ยโดยโปเกกระทานเงาธนาการเปิดขโมยเต้โหแต่ก่อนอาจช่วยบ้านคลายไปเรื่องนั้นรวยเอาไปบ้านตากบ้านยีท่าขี้เพื่อจีคลายขโมยแต่เราไปแต่ธนาการบอกปัญญานั่นคือบ้านแต่ก่อนใส่ให้แต่การโปเกเต้ให้เธอจังไม่เก้คลาดอย่างจังใส่ต่อยกับบ้านนักเคยกำเนิดมุ้ยเดี๋ยวกอดสาดลองขนมโดงมาลองให้รวยกอยธนาการจอตึงกอยขนมปลอบมุ้ยให้กับกูพเนกูไอดับเพลิงได้จังได้เคยแต่พเนกับเพลงจังแต่เราไปแต่ธนาการยี่เพลงเติมมินแน่ได้ขโมยแม่นี่เมื่อกี้จับรามันวดลองให้แต่เมื่อแต่ธนาการลองนั่งดูจีอัตำนองซ้ำบนโต๊ะเป็นโน้ตสีแดงสีกับบานยงชุดทำไมมวยธนาการประดองจังเต้ให้กับบานใหญ่แต่การกอดแทนส่งไว้ก่อนสำนักอ้อให้เธอไปซ้อมนะก่อนตายเป็นนั่งธนาการเขาแย่ชลิดบากระใสมุกสีแดงสีเตี้ยหลังก่อนกับมอมเกเอียนสีแดงสีแกงอยู่บนหลังอ้อไอ้ใหญ่มองสมัยแต่เป็นก็แกงได้อันนึงสมันธนาการเธอจังสมันแต่ธนาการสเปียบเราให้เป็นตัวไปนู่ธนาการกับบานมุกจูบโอตาให้มาเตอโอตาหลังยับเชียงธนาการตีให้เป็นนั่งชีเซนหลังพญาบ้านเลยซาตาการไต่คลูระบบปีเนียนึงจังรู้ให้โปเกกับบานทว่าการเรียนเรื่องคลูลาสกาเมนเตอร์เขาดอริบจอมมันจูบใจคลายจีบแต่ขโมยมวยบานให้กำลังระบบเกเป็นตัวเต้คือจีการจีสกีแต่ใบมองปนนกหนึ่งไอธนาการเจนลองมองให้เรื่องนี้ดังแต่เตรียมคลูนคลายยาวเตอร์จนแนวตาเว่งกระตระบันเกจงชัวให้เมื่อเตอโอตาหลังดูวิตานีจิงเกเมตเต้ด้วยกอดกับบานโซท่าปันนังกอดโดยขโมยเนื้อและทั้งไงสายพิธีกับบานจับประดามให้เมียนเซอร์จิตรานมาโจรวมหนึ่งจีเยี่ยมโจตะขนมเตะขโมยหนึ่งคลายหลังเปลี่ยนให้เมื่อใส่เต่ายังลองหลังเกิดคลายสาวเซลฟี่จมวยเตียนจนในข้างสีได้สีเว่งเนี่ยกับบานมองใหญ่จมูกหนึ่งโอตาท่าหนึ่งบานครุกเครื่องบัญชีหนึ่งอัดแทนแต่จนในบานโจรมาดอกเตียนทั้งนั้นและเนี่ยมันก่อนอัตราเนี่ยคลายหนึ่งแนวคลายจิตรานบนใต้เพจจานคือเนี่ยคลายจานเจียงจังเรียธนาการเว่งเมื่อเตอหลังโกยคลายมองให้เป็นนักพนันยังกับบานเคยขมายสไตร์เนี่ยเดี๋ยวนี้มีชื่อแท้สีมูราเดี๋ยวนี้ตบแต่งที่ไว้จีขโมยให้ได้แต่การพิธีหนึ่งได้สีมูราเนี่ยกับบานทว่าการบัตรไฟกระตบอ่อนโจคอกตบดังให้กับปัญญาบัตรไฟเวียนอย่างเลื่อนจำนายข้างโอตาไว้แต่เป็นนั่งคือจะเป็นสำนักให้พวกแกกับบานใหญ่ริบจ้องกุมโรยจังเตอจำนายข้างสีมูราไว้เนี่ยกับบานล่างตลอดเลยจันดาวมุ้ยด้วยกับบานก็เลยเคยปลอบมุ้ยจังเนี่ยกับบานโจตะขนมปลอบนั่งนำใบแหลกยังสงบสงัดนะแต่เป็นนั่งยังกับบานเคยท่าโอตากับบานล่างตลอดเลยนั่งได้เป็นนั่งโอตากับบานเคยได้มุ้ยให้ชงให้กับมันเติงกอยจำก่อนดังโคลนหลังเว้เพราะเขาดับไปละงี้มันระบอกเกปีเนี่ยกับมันบอกน้องเป็นนั่งก่อนกับมันดังโคลนละเมอจำในในข้างธนาการเว้งคือปูเกยกระโปรงแต่ริบจอมบอสมาธนาก็เมื่อใจประเทศไทยกับมันเลิกแก้วบอสาเตอจุปูการริบจอมไปเทนี่บานจุบใจให้ในเทเป็นตัวให้ดำนังดาวตาคลายขโมยให้สลับและกำชดามซ้ำมินั่งคือบานเล็กเลือดอสาธนาใส่ที่ให้คือปูเกยบานใหญ่ดาวโมตาเปรตโอตากับมันสลับเลือได้ดอกมงคือเรียงข้างในนั่งไงแต่ก่อนเธอได้เจียดความสหก็บมูธนาการแต่เรื่องยามไอ้ได้ก็เมื่อได้กูย้อนกูไอ้หลังเป็นหนึ่งธนาการก็สู้ทางก่อนไม่เรื่องไอ้แม่เรื่องมัวเข้มสู้ให้ไอ้มันจังนี่ขยมกุมเรียมไอ้เมื่อสันจีไอ้ยามมาหานี่ไอ้นึงมันจูบซาสนาเกราะเตะความตายเยี่ยมตัวหนึ่งพอดหมดพ่อผู้แก่กับบานเลยซาตกมุกนึ่งเย่ดำเกลังเปรี้ยให้ด้วยเจียดเคยปีเนียหนึ่งสองมองก้อยซีตราผู้แก่หลังช่วยมองอดคลายมาจากเกในจุดหนึ่งเลยไอ้เต้ในครองธนาเรียนธนาการก้อยยังสงบสงัดซีดานังก้อยจุดนิ่งกับบานเกิดหนึ่งรองวิเทศดำใบสารเพบแต่ธนาการก่อนตายเนื่องปราใจในครองแก่บังหันเพบใส่วิเทศาติมวยมันบานพอโน้เนื่องก็เกิดเคยวิเทศาติไป
ហើយនាងគឺបានធ្វើការហុចសម្បរិយទៅកាន់ធនាគារក៏ប៉ុន្តែគឺនៅតែបរាជ័យដដែលសិនណាស៊ីរ៉ៃស៊ីគឺបានមកអង្គុយតែឯងចឹងព្រោះតែនាងបានបរាជ័យអស់2 ដងហើយហើយនាងគឺដឹងថាត្រូវប្រើវិធីសាស្ត្រទៀតទេកំពុងតែកាំងយោបល់ប្រធានធនាតូចក៏បានដើរចូលមកដល់ស្រីតូចក៏បាននិយាយលើកទឹកចិត្តស៊ីរ៉ៃស៊ីប្រមាណម៉ាត់ទៅដោយប្រែនាងស៊ូ3 ថ្ងៃក្រោយមកធនាគារក៏បានពោលពាក្យនេះឡើងថាបានមនុស្សម្នាក់យកចិត្តទុកដាក់លើខ្លួនគាត់ផ្ទាល់គឺវាមិនងាយស្រួលនោះទេហើយនាងគឺជានារីដំបងដែលបានបំបែកបេះដូងគាត់ម្នាក់នោះគឺស៊ីរ៉ៃស៊ីលើប្រមាណឃ្លានេះហើយស៊ីរ៉ៃស៊ីឡើងកាំងមកព្រោះតែតាមក្រាស់គេលើគេក្រាស់វិញនឹងឯការសារភាពលើកនឹងគឺអត់បរាជ័យទេហើយក៏ទទួលបានជោគជ័យទៀតផងនៅថ្ងៃបន្ទាប់ស៊ីរ៉ៃស៊ីក៏បានតែងខ្លួនលក្ខណៈបែបកាលពី5 ឆ្នាំមុនហើយធនាគារគឺពិតជារំភើបណាស់មនុស្សស្រីដែលគាត់បានចាំ5 ឆ្នាំមុននោះគឺនាងបានត្រឡប់មកវិញហើយព្រមបន្ទាប់មករួមថ្នាក់របស់ធនាគារបានមកនិយាយសើចជាមួយធនាគាររឿងដែលគាត់តើងជាមួយនឹងស៊ីរ៉ៃស៊ីចឹងហើយបាននិយាយបង្ងាប់ស៊ីរ៉ៃស៊ីថានាងគឺជានារីសក់ក្រងនារីវ៉ែនតាចឹងស៊ីរ៉ៃស៊ីក៏បាននិយាយបកស្រាយថាខ្ញុំមិនបង្ខំឲ្យពួកលោកស្វែងរកការពិតទេលោកសើបទៅតែបែបវ៉ែនតានឹងក៏បានបង្ងាប់ថាតែវាប៉ះពាល់អិនមិនក៏ដឹងថាម្នាក់វ៉ែនតានឹងមានគំនុំអីជាមួយនឹងស៊ីរ៉ៃស៊ីដែរអូតាក៏បាននិយាយកាត់ពួកគេថាមិនថាទៅនាងនិយាយទេគាត់នឹងនៅឈរខាងនាងជានិច្ចក៏លើកទាំងធនាគារនិងស៊ីរ៉ៃស៊ីទៅជាមួយគ្នាហើយបន្ទាប់ពីនោះធនាគារក៏បានទៅផ្ទះក៏ប៉ុន្តែពេលដែលដើរតាមផ្លូវហ្នឹងគាត់ក៏ត្រូវបានកូនឆ្កែមួយដេញតាមគាត់បើទោះបីជាអូតានៅជាមួយគាត់ក៏ដោយទៅដល់ផ្ទះវិញធនាគារឡើងហន់មកគាត់ក៏បានលោលងើម្នាក់នឹងថាប្រហែលជាស្អែកគាត់មិនអាចរស់បានទេគាត់តែព្រឹកស្អែកហ្នឹងពួកគេទាំងពីរនាក់ដែលថាឲ្យធនាគារថ្ងៃមុននោះគឺពួកគេក៏បានមកសុំទោសធនាគារដែលបន្តប្រាប់ទៀតថាខ្លួនដឹងកំហុសហើយធនាគារក៏បានតបទៅពួកគេថាបើចង់សុំទោសទៅសុំទោសស៊ីរ៉ៃស៊ីទៅហើយបន្ទាប់ពីនោះធនាគារក៏បានគិតថាមានសង្សារម្នាក់គឺវាគ្រប់គ្រាន់ហើយចឹងគាត់មិនចង់មើលស្រីផ្សេងឬក៏ចូលទៅចិត្តឬក៏មានមិត្តស្រីណាម្នាក់ទេក្រៅពីស៊ីរ៉ៃស៊ីលើបែបហ្នឹងហើយស៊ីរ៉ៃស៊ីគេឡើងភ្ញាក់ផ្អើលហ្មងតែធនាគារវិញធ្វើដោយអត់ខ្វល់សោះនឹងឯសៃហឹងធនាគារបរោះកម្ពុជាខ្ជិលនឹងក៏បានបញ្ចប់ត្រឹមនោះហើយក៏អត់មានភាពតភាអីដែរអូខេហើយមានក៏សូមអរគុណសម្រាប់ការទស្សនាតាំងពីភាគ1រហូតដល់ភាគបញ្ចប់នេះជូនពរឲ្យសំណាងល្អហើយអ្នកដែលអត់ទាន់ជួយ Subscribe កុំភ្លេចជួយ Subscribe ឲ្យខ្ញុំម្នាក់មួយផងអូខេជួយជាមួយនឹងខ្ញុំហើយរមីស៊ូនីឈីម្ដងទៀតនៅក្នុងវីដេអូបន្តអរគុណច្រើនបាយបាយ